សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសារជាថ្មីជាមួយនឹង admin ម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធកាន់ឋានសួររដូវកាលទី8ភាគទី40អូខេអ្នកទាំងអស់គ្នាត្រိုင်းនឹងគឺវាយឺតតិចវាខុសពីផេនកាគម្រោងវគ្គដោយផេនកានឹងហើយរៀបគម្រោងហើយប៉ុន្តែអាប់ពេលព្រឹកឡើងធុំហូបធ្វើអីចឹងទៅវាស៊ីម៉ោងអស់មួយកណាត់ថ្ងៃដូច្នេះហើយគឺ admin ចេញតែពី chapter សិនទេទុកបី chapter ល្ងាចបដោយទៅអូខេឥឡូវយើងមកបន្តសាច់រឿងរបស់យើងទៀតមកអ្នកទាំងអស់គ្នា បន្ទាប់ពីក្រុមរបស់សៀវយៀនបានចេញដំណើរបានមួយរយៈក្រោយមកសៀវយៀនក៏បានចុះនៅក្បែរថ្មពួកខ្មៅមួយភ្នៃរបស់គាត់បានសម្លឹងទៅកាន់ទីឆ្ងាយដែលពោពេញទៅដោយអពើចាំងខ្លាំងសៀវយៀនបានងាកទៅខាងក្រោយដែលជាកន្លែងគ្រូពេទ្យអសាទរទួយនិងសៀនឡាថិតនៅគ្រូពេទ្យអសាទរទួយតើសាក់ខ្ញាដើរនេះមេឃៀនអើយណាទៅគ្រូពេទ្យអសាទរទួយបានសម្លឹងទៅមើលជំវិញខ្លួនរបស់នាងបន្ទាប់ពីបានលឺសំណួររបស់សៀវយៀននាងបាត់បង់ភ័យបន្តិចដោយជាការមិនសិតនៅក្នុងខ្លួនប្រាណពឺដ៏អក្រក់នោះ នាងហាក់ដូចជាមានការយល់ដឹងយ៉ាងខ្លាំងចំពោះចិត្តពឹសមួយចំនួនបន្ទាប់មកនាងក៏បានបើកភ្នែករបស់នាងឡើងវិញម្ដងទៀតហើយក៏បានចាប់អើទៅកាន់ទិសខាងជើងនាងបានឆ្លើយយ៉ាងស្ទាត់ស្ទន់ថាគឺនៅទីនោះជាងគួតតែទៅដល់ទីនោះបានលឿនខ្ញុំអាចដឹងអំពីក្លិននៃចិត្តពឹសដែលនៅលើខ្លួនរបស់គេម្នាក់នោះពីចំណាយបានសៀវយៀតបានងក់ក្បាលបន្តិចនៅពេលដែលគាត់ឮដូច្នេះគាត់បានគម្លេកទៅមើលអាយ៉ាងបិសាច់ផែនដីដែលបានដើរតាមពីក្រោយគាត់យ៉ាងចិត្តស្ណែតហើយបានស្រុបខ្លោចនឹងហើមជួយយ៉ាងស្ទាត់ស្ទន់ភ្លាមៗ វិហាដូចជាសមរភូមដ៏កាយសាហាវមួយនេះនឹងមិនអាចជីវៀងបាននោះទេជាមួយនឹងកម្លាំងរបស់អេសរាជជនកម្រិតទី8ផ្កាយ8ហើយថែមទាំងមានរាងកាយដ៏មានធម៌ពលនៃសัตว์វិធមុនទីនេះសត្វខ្ញាដំរីនៀមមេឃានេះពិតជាខ្លាចជាគួរប្រកួតប្រជែងដល់លំដាប់មផុតហើយសៀវយានបានប្រាប់ទៅកាន់សិនឡានថាសិនឡានឯងគួរទលាក់ខ្លួនដោយបានឆ្ងាយនៅពេលដែលការប្រយុទ្ធត្រូវបានចាប់ផ្ដើមកុំលូកដៃក្នុងរឿងនេះអីសោះបន្ទាប់មកគាត់ក្បាប់អញ្ញាប្រញ្ញាទៅតាមទិសដៅដែលគ្រូពេទ្យបកស្រាយទុយបាន សិនឡានបានងក់ក្បាលទៅបាទដើម្បីលឺសម្ដីរបស់សៀវយានជាមួយនឹងកម្លាំងរបស់នាងវាច្បាស់ខ្លាំងណាស់ថានាងគឺមិនមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដើម្បីចូលរួមនឹងក្នុងការប្រយុទ្ធកម្រិតបែបនេះនោះទេដូច្នេះវាគឺជាការល្អបំផុតសម្រាប់នាងក្នុងការលាកខ្លួនបានឆ្ងាយគ្រូពេទ្យបប្រសទូចបានញញឹមទៅកាន់សិនឡានហើយក៏បាននិយាយថាតើឯងបានលេបឆ្នាំដែរសៀវយានបានអ້ອຍឲ្យឬនៅដល់រាប់ណាស់ឯងមិនមានគណនិតក្នុងរឿងនេះនោះទេពួកគេក៏មិនមករអ៊ូរឿងជាមួយនឹងឯងឡើយក្រោយមកអ្នកកបាបញ្ញាបញ្ញា គណៈពេទ្យដែលក្រុមរបស់សៀវយៀនបាបញ្ញាបញ្ញាឈ្មោះទៅការទិសដៅដែលសัตว์ខ្ញាដំរីអ្នកមេខាកំពុងតែលាក់ខ្លួននោះនៅខាងក្រៅច្រកចូលនៃចលងមរណៈគឺពោពេញទៅដោយភាពរស់រើខុសពីធម្មតាដោយសារតែមានកម្មដងនៃក្រុមមនុស្សមួយចំនួនក្រុមមនុស្សដែលសេះសម្លៀកបំភាកពួសសំមួយក្រុមធំដែលបន្ទុកនៅសម្ពីតដល់ត្រចៀកនិងគូភាពអរនៅជុំវិញខ្លួនរបស់ពួកគេបានបង្ហាញខ្លួននៅពីមុខច្រកចូលនៃចលងមរណៈមានអេសរាជជនចំណាស់4នាក់កំពុងតែឈរនៅពីមុខពួកគេ ហើយអ្នកដែលតេទាញការចាប់រំខាងបំផុតនៅក្នុងចំណុចពួកគេទាំង4អ្នកនោះគឺជាបរិរោះចំណាស់ម្នាក់បរិរោះចំណាស់ម្នាក់នេះគឺមានសក់ពោសហើយដាច់របស់គាត់បានកាន់ឈើច្រត់មួយដែលមានក្បាលពោះដែលមើលទៅវាហាក់ដូចជាធ្វើអំពីត្បូងខ្មោចពោសរូបរាងរបស់គាត់គឺធម្មតាបើប្រៀបធៀបជាមួយនឹងបរិរោះចំណាស់3អ្នកដែលនៅក្បែរនោះសូម្បីតែធម្មពលតេតទួយដែលនៅលើខ្លួនរបស់គាត់គឺស្ទើរតែគ្មានសក់ហើយអ្វីដែលធ្វើឲ្យអ្នកដតៃមានការភ្ញាក់ផ្អើលនោះគឺថាបរិរោះចំណាស់ម្នាក់នេះដែលមើលទៅហាក់ដូចជាមានល កំពង់តែឆោនៅកណ្ដាលនៃក្រុមមនុស្សទាំងអស់នេះសូម្បីតែបរោះចំណាស់ដែលស្លៀកពាក់ពូសសទាំង3នេះដែលមានភាពអស្ចារ្យក៏នៅតែឆោពីក្រោយខ្នងរបស់គាត់មួយចម្ងាយផងដែរចិញ្ចាចរបស់ពួកគេគឺបង្ហាញពីការករົບតែច្បាស់មនុស្សជាច្រើនកំពង់តែឆោមើលនៅជុំវិញច្រកចូលនៃចលងមរណៈពួកគេមានការឆ្លាក់កណ្ដាលទៅពេលដែលបានឃើញឈុតចាក់បែបនេះហើយជាពិសេសនៅពេលដែលពួកគេបានឃើញរូបសញ្ញាផ្កាប្រែដែលនៅលើសំលៀកបំពាក់របស់មនុស្សទាំងអស់នេះដែលធ្វើឲ្យពួកគេមានការរំជើបរំជួលជាខ្លាំង តាប៉ុក់មុនរបស់ទាំងអស់នេះមកពីជាលងតរិលតកកមែនទេហើយអ្នកដែលបានដឹកនាំពួកគេគឺជាអ្នកជំនាញបួនអ្នកដែលជាឯករាជ្យជុំរឹតទី8មែនឬជាលងតរិលតកកនេះពិតជាមានដំណងចង់ធ្វើអ្វីទៅបើយកទៅតាមពាក្យជាចម្រាមពីងហ្វូរួមទាំងជាមួយនឹងប្រតិចារណជាលងតរិលតកកពីរអ្នកផ្សេងទៀតនិងសិស្សមួយចំនួនបានស្លាប់ទាំងអស់នៅក្នុងដៃរបស់សត្រ័យដែលមានខ្លួនប្រាញ់ពឹសនោះមើលទៅជាលងតរិលតកកនេះគឺពិតជាខឹងខ្លាំងណាស់នៅពេលនេះប្រសិនបើខ្ញុំទាយមិនខុសទេនោះ បរបស់ចំណាស់ម្នាក់នោះដែលកាន់ជួយច្រត់គឺជាប្រតិចារធានសឺដែលមកពីចលងតន្លេតកោសូមបេតនៅក្នុងចលងតន្លេតកោគាត់ត្រូវបានគេចាត់ទុកថាគឺជាមនុស្សដែលសំខាន់ម្នាក់ដែលជាប់ចំណាត់ថ្នាក់នៅក្នុងចំណងកម្ពុជាទី3ហាប្រតិចារធានសឺមែនទេតាពេតគឺជាកត់សោះអើវាគឺជារឿងដែលនឹកស្មានមិនដល់នោះទេដែលចលងតន្លេតកោថែមទាំងបានបញ្ជូនគាត់មកកានទីនេះទៀតផងសិទ្ធិត្រូវដែលមានខ្លួនឆ្លងឆ្លាក់ព្រឹទ្ធអក្រក់នោះទំនងជីមានការលំបាកក្នុងការរត់គេចខ្លួនហើយនៅពេលនេះ ការសន្តិភាពឯកជននៅក្នុងជុំវិញនេះមានបានលើកទៅដល់ក្រុមអ្នកស្រីសំលៀកសំលៀកបំពែកពួសារនោះទេបរិយាចំណាស់សក់សដែរកាន់ជឿច្រត់ភ្នែករបស់គាត់បានមិនរួមមន្តែកគាត់បានសួរតែតិចថាតើអ្នកទាំងអស់គ្នាបានមកដល់ទីនេះគ្រប់គ្នាហើយឬនៅបរិយាចំណាស់ដែរសំលៀកពាក់សមិនដែរនៅក្បែរនោះក៏បានប្រញាប់ឆ្លើយថាអ្នករបស់គ្នាគឺបានមកដល់ទីនេះអស់ហើយហើយពួកយើងកំពុងតែរង់ចាំការចែកបញ្ជីរបស់ប្រតិចារធានស៊ឺបណ្ណោះបរិយាចំណាស់ដែរត្រូវបានគេហៅថាប្រតិចារធានស៊ឺបានងក់ គាត់បានលើកដៃឡើងហើយភាពត្រជាមួយចំនួនមកប្រមូលផ្តុំនៅលើនោះបន្ទាប់ពីនោះមកកញ្ចក់តិកក់មួយក៏ត្រូវបានមកកើតឡើងភ្លាមហើយមានរូបភាពមួយចំនួនមកលេចឡើងនៅក្នុងកញ្ចក់តិកក់នោះចែកដល់អីរូបភាពរបស់សៀវយិនគ្រូពេទ្យប្រសើរតូចអាចយ៉ាងបិសាច់ផែនដីនិងស៊ុំបៃត៍អធិធានហូជុនជឺក៏មានវត្តមាននៅក្នុងនោះផងដែរបុរាណចំណាស់ដែលកាន់ជួយច្រត់បានសម្លឹងទៅមើលរូបដែលនៅក្នុងកញ្ចក់នោះហើយក៏បានសើចទាំងនេះគឺជីរូបភាពដែលនៅសេះសอล ដែលបានរកឃើញនៅក្នុងពលឹងដែលខលខាននៃពួកសិស្សរបស់ចលងទន្លេតករបស់យើងទោះជាយ៉ាងណាក៏ដោយវាពិតជានឹកស្មានមិនដល់សោះថាស្ត្រីដែលមានខ្លួនប្រាណពឺដល់ក្រក់នោះមានចំនួនពីផ្នែកខាងក្រៅសោះយ៉ាងណាមួយមនុស្សប្រមាណអ្នកនេះគឺជាជឿជួនផ្លែកមុខដែលខ្ញុំចាស់នេះមិនធ្លាប់បានឃើញវាតំណងជាពួកមនុស្សទាំងអស់នេះមកពីផ្នែកខាងក្រៅនៃតំបន់ឆ្នាំគ្របហេហេចលងទន្លេតករបស់យើងខាងជួបនឹងបញ្ហាបែបនេះអត់រយៈពេលជាច្រើនឆ្នាំមកហើយហើយដែររបស់ខ្ញុំចាស់នេះគឺហាក់ដូចជារមាស់ខាងណាស់ ពីព្រឹត្តិជាបានលឹកឡើងនៅលើស្បែកមុខរបស់បុរោះចំណាស់ដែលស្លាកសម្លេបបញ្ពាកពណ៌សទាំងបីអ្នកនោះនៅពេលដែលពួកគេបានលើកសំណ្លៃនេះពួកគេបានដឹងយ៉ាងច្បាស់ថាការសាយរបស់បុរោះចំណាស់ម្នាក់នេះកាន់តែរីរាយខ្លាំងបន្តណាចេតនាសម្ລັບដែលនៅក្នុងចិត្តរបស់គាត់គឺកាន់តែខ្លាំងឡើងបុរោះចំណាស់សក់សនោះបានបកដៃរបស់គាត់ថ្នមៗតោះពួកយើងខ្ញុំចាំនេះព្រឹកចាំជួបជាមួយនឹងក្រុមអ្នកជំនាញដែលភ្លែកមុខទាំងអស់នោះក្នុងពេលឆាប់ៗនេះណាកម្លាំងនៃការលົງទម្លាយតែគាត់របស់យើងគឺគ្មានអ្វីដែលអាចប្រកួតប្រជែងបានទេ បន្ទាប់មកគាត់បានចាប់កាន់ឆ َيْ រច្រតហើយបានដេយឺតជួយទៅក្នុងចលលោកមរណាកពួកសិស្សទាំងអស់ដែលមកពីចលលោកតេលេតកក៏បានដើតាមពីក្រោយគាត់យ៉ាងសៀមស្ងាត់ការក ለ ិមឺរបស់មនុស្សជាច្រើនៅនៅជុំវិញនេះបានសម្លឹងមើលទៅការក្រំមនុស្សដែលមកពីចលលោកតេលេតកខណៈពេលដែលពួកគេបានបាត់ខ្លួនបន្តិចម្ដងបន្តិចម្ដងពីការមើលឃើញរបស់ពួកគេពួកគេបានមើលមុខគ្នាទៅវិញទៅមកទាំងការភ័យផ្អើលយើងបានមកដល់កោដដាស់ហើយប៉ុទីថ្មនោះគឺជាកន្លែងដែលកោដដាស់របស់យើងស្ថិតនៅ ជំហានជើងរបស់សៀវយិនបានជប់ភ្លាភ្លានៅពេលដែលគាត់បានលើកពាក្យទាំងនេះបន្ទាប់មកគាត់បានងើបមុខឡើងហើយក្បាលបង្ហូរភ្នែករបស់គាត់និងបានសម្លឹងមើលទៅកាន់ទីឆ្ងាយគាត់អាចមើលឃើញយ៉ាងច្បាស់ថាមានបន្ទាយថ្មធំពោរស្អរមួយដែលអាចមើលឃើញយ៉ាងច្បាស់នៅពីក្រមអាប់ដកក្រាសៀវយិនបានសួរទៅកាន់នាងថាតើសាក់ខាដំរីអ្នកមេឃីនៅកន្លែងនោះមែនទេគ្រូពេទ្យអបអសតូចបានញញឹមហើយងក់ក្បាលនាងបាននិយាយថាខ្ញុំគិតថាវាទ្នុងជាគេម្នាក់នោះបានដឹងអំពីវត្ថុវិទ្យា តាមពិតមុនដែលបានចេញដល់កម្រិតនេះក៏មានការយល់ដឹងចម្បោះខ្លួនប្រាសពីដករបស់ខ្ញុំដែរសៀវយៀនបានញញឹមនិងបានធ្វើការណែនាំទៅកាន់សិនឡានថាក្នុងករណីនោះខ្ញុំគឺចង់ឃើញថាតើអ្វីដែលគេហៅថាសัตว์ពិសបូរាណនោះមានរੂរឿងយ៉ាងណាទៅសិនឡានឯងគួរទៅនៅទីនេះហើយគុំជួររួចក្នុងរឿងនេះអីចាស់យល់ឲ្យបងប្រុសសៀវយៀនសិនឡាននឹងបានគោរកបាមុនរំលឹកទៅកាន់ពួកគេថាអ្នកទាំងអស់គ្នាគួរតែប្រុងប្រយ័ត្នផងសៀវយៀនបានញញឹមទៅពេលដែលឮដូច្នេះ រាមជឿរបស់គាត់បានสังកត់ទៅលើដីហើយរាងកាយរបស់គាត់ក៏បានប្រែក្លាយជាជាខ្សែបន្ទាត់ពួកខ្មៅមួយដែលបានប្រញាប់ប្រញាល់ទៅកាន់បន្ទាយថ្មនោះហើយគ្រូពេទ្យរបស់តូចនឹងអាចយកបៃសាយផែនដីក៏បានប្រញាប់ដើរតាមពីក្រោយគាត់ជាមួយនឹងល្បឿនរបស់ពួកគេទាំងបីមួយសន្ទុះក្រោយមកពួកគេក៏បានបញ្ឆាញ់ខ្លួននៅក្នុងចំងាយ1000ម៉ែត្រពីបន្ទាយថ្មនោះក្រោយពីពួកគេបានខិតចូលកាន់តែជិតទៅជិតទៅនោះទីបំផុតពួកគេអាចដឹងថាតើបន្ទាយថ្មនេះមានទំហំធំប៉ុណ្ណាទៅ នៅពេលដែលក្រុមរបស់សៀវយានបានចូលទៅក្នុងកម្មរងវង1000ម៉ែត្រនៃបន្ទាយថ្មនេះដីនៅកន្លែងនោះក៏ចាប់ផ្តើមញូភ្លាមៗសំពេចនោះសម្លេងដោះរន្ទូតរបស់សត្វនាគបានលឺឡើងចេញពីបន្ទាយថ្មហើយភូចួរដល់ខាងមួយក៏បានបោកបក់បំណែកថ្មឲ្យទ្លាក់ចុះមកលើដីសម្លេងរបស់សត្វនាគបានលឺឡើងពីកន្លែងនេះขณะពេលដែលសំឡេងសាយខ្លាំងៗត្រូវបានបញ្ជូនចេញពីបន្ទាយថ្មក្នុងករណីនេះនាងគួរតែស្ដាប់អង្គបហើយប្រុំធ្វើជាប្រពន្ធរបស់ខ្ញុំទៅខ្ញុំដែលជាស្ដេចនេះចង់ឲ្យខ្លួនប្រណិភឺដល់ក្រុមរបស់នាង ផ្ដល់កំណត់ដល់ពុយពੂੰដល់លោកអែតខចោះដែលមានជាមដល់បោះរិសុតបំផុតផងដែរបន្តពីការស្ ਾਇ ខ្លាំងខ្លាំងបានលើឡើងរੂរៀងពូក្រហមមួយបានបានចាញ់ពីបន្ទាយថ្មក្នុងលក្ខណៈដូចជាភ្លេកបន្តោស្លាបនេះដែលមានទំហំ100ហ្វីត្រូវបានលៀសសន្តិងនៅពីក្រោយខាងរបស់គាត់ហើយកន្ទុយខ្សែដំរីពូជាមប្រវែង10ម៉ែត្រក៏នៅពីក្រោយខាងរបស់គាត់ផងដែរក្រុមរបស់សៀវយានបានឈប់ភ្លាមភ្លាមហើយពួកគេក៏បានកលេចទៅមើលរូបមនុស្សដែលមានស្លាបនេះនៅពីលើពួកគេពីចម្ងាយ ភាពភ្ញាក់ផ្អើលបានភ្លឺឡើងនៅក្នុងភ្នែករបស់ពួកគេនៅពេលដែលបានដឹងពីសម្ពាធដ៏มหិមានេះតើនេះគឺជាសត្វខ្ញាត់ដំរីនេះមេឃីមែនទេវាពិតជាខ្លាំងមែនទោះជាយ៉ាងណាក្តីតបងហើយនឹងជាំដ៏សំខាន់របស់វាគឺជារបស់ពួកយើងភាពភ្ញាក់ផ្អើលបានភ្លឺឡើងនៅក្នុងភ្នែកដ៏ស្អាតរបស់គ្រូពេទ្យបសតូចនៅពេលដែលនាងបានសំឡឹងទៅមើលរូបរាងនៅពីលើមេឃសត្វខ្ញាត់ដំរីនេះមេឃីនេះគឺមានកម្លាំងគួរឱ្យភ័យខ្លាចបំផុតការប្រយុទ្ធគ្នានេះដ៏សាហាវមួយទំនងជាមិនអាចតិចផុតនោះទេនៅថ្ងៃនេះ សត្វខ្ញាដំរីនេះមេឃីបានមិនទៀបខ្លួនពីលើមេឃបន្តិចម្ដងបន្តិចម្ដងភ្នែករបស់គាត់បានគលែកទៅមើលគ្រូពេទ្យអបសារទូចមុននឹងគលែកទៅមើលសៀវយិននៅក្បែរនេះគាត់បានជួយចិញ្ចើមហើយក៏បាននិយាយថាខ្ញុំឆ្ងល់ថាតើហេតុអ្វីបានជាឯងមានចិត្តក្លាហានខ្លាំងម្ល៉េះដែលបានមញ្ជួលខ្លួនមកទីនេះដោយផ្ទាល់នោះឯងគួរតែមានជំនួយមួយចំនួនហើយយ៉ាងណាម៉េចកម្លាំងរបស់ឯករាជ្យជនគម្រិតទី8ប្រកាយ2នេះមិនស័ក្តសមធ្វើជាដៃគូក្នុងការប្រយុទ្ធជាមួយនឹងស្ដេចដូចជាយើងនោះទេគ្រូពេទ្យអបសារទូចបានញញឹមបន្តិច នៅពេលដែលនាងបានប្រាប់គាត់ដោយសន្ទនាខ្ញុំបានមកកន្លែងនេះគឺដោយសារតែមានបំណងចង់ទៅបန်းនៅអ្វីមួយពីលោកស្ដាច់ខ្ញាំដំរីអ្នកមីខីបានស្ ਾਇ ននៅពេលដែលគាត់បានឮរឿងនេះអូអញ្ចឹងមានឬនេះវាមិនមែនជាបញ្ហានោះទេដល់រាបណាអ្នកនាងព្រមធ្វើជាស្រីរបស់ស្ដាច់ដូចជាយើងនេះມັນខ្វល់ថាអ្នកស្នើសុំរឿងតែមួយនោះទេទោះបីជានាងเตรียมទៀតច្រាច់យ៉ាងនេះក៏ដោយក៏ស្ដាច់ដូចជាយើងនេះអាចឲ្យនាងបានដែរអញ្ចឹងក្នុងករណីនោះសូមប្រកាសដបង់សាក់របស់លោកឲ្យខ្ញុំមក កាករិលិញមឺរបស់សត្វខ្ញែរដំរីនេះមេឃីបានបណ្ដាលឲ្យមានរលឹះដល់ត្រចៀកបានភ្លឺឡើងនៅក្នុងភ្នែករបស់គ្រូពេទ្យបាសោះទោចขณะពេលដែលនាងធ្វើការស្ណើសម្ពន្នីស្នាមញញឹមនៅលើមុខរបស់សត្វខ្ញែរដំរីនេះមេឃីបានប្រែคล้ายទៅជាអព្ភូតភ្លៀងៗគាត់បានលិតបបោមាត់ហើយក៏បាននិយាយថាអ្នកដែលម៉ូនេះហាក់ដូចជាមានមំនងល្អនោះទេហើយអ្នកដែលមានមំនងល្អបែជាមិន mau ទៅវិញបើមានអ្នកណាផ្សេងនិយាយពីទៀតនេះនៅចំពោះមុខស្តេចដូចជាយើងនេះ ច្បាស់ណាស់គេម្នាក់នោះនឹងខ្លាចទៅជាសកស op ជាភ្លៀងយ៉ាងណាមែងស្ដេចដូចជាយើងនេះមានការចាក់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងនាងដូច្នេះហើយការដាក់ទោសទាំងនោះនឹងត្រូវធ្លាក់ទៅលើបរោះម្នាក់ដែលនៅក្បែរនាងស្លាប់ដែលនៅពីក្រោយខ្នងរបស់សត្វខ្ញាដំរីនេះមេឃីត្រូវបានបក់ឡើងបន្ទាប់ពីពីសម្លេងរបស់គាត់បាននិយាយចប់ភ្លៀងភ្លៀងនោះរាងកាយរបស់គាត់ក៏បានបាត់ខ្លួនយ៉ាងលឿនភ្នែករបស់សៀវយៀនបានរុំតូចនៅពេលដែលរាងកាយរបស់សត្វខ្ញាដំរីនេះមេឃីបានបាត់ខ្លួននៅពេលជាមួយគ្នានោះដែរពលិសពោប្រាក់មួយបានភ្លឺឡើងនៅក្រុមជើងរបស់សៀវយៀន គណៈពេដែលគាត់បានដកខ្លួនយ៉ាងលឿនពី3ចំហ៊ានជើងរបស់សៀវយៀនទៅតែបានឈានថយក្រោយគណៈពេដែលដៃដែលមានពួរក្រហមជាមហើយនឹងគេចក់ដល់មុតស្រួចបានហេតុចែងពីកន្លែងដែលនៅពីមុខគាត់ដូចជាដားដ៏មុតស្រួចខ្សែស្រឡាយពួរខ្មៅងឹតមួយបានលេចឡើងនៅក្នុងលំហដែលដៃនោះបានឆ្លងកាត់ការភ្ញាក់ផ្អើលមួយចំនួនបានភ្លឺឡើងនៅក្នុងភ្នែករបស់សត្វខ្ញែរដែននៀមេខីនៅពេលដែលការវិភាគរបស់គាត់ត្រូវបានបរាជ័យភ្លាមៗនោះរាងកាយរបស់សត្វខ្ញែរដែននៀមេខីក៏បានលេចចេញនៅរូបរាងដែលមិនធម្មតា ការសម្លឹងរបស់គាត់គឺងើបនៅពេលដែលគាត់កលើកដៃទៅមើលសៀវយៀនគណៈពេលនោះដែលរាងកាយរបស់គាត់បានញួរហើយមានរូបរាងដូចចម្លែកមួយក្បាប់អាញាប់អាញាល់បានចម្ដៅទៅរកសៀវយៀនក្នុងលក្ខណៈដូចជាផ្លេកបេនតូក្នុងមួយប្រភេទភ្នែកចុងគន្ទួយខ្ញាដំរីដំមត់ស្រួយដែលមានពូកក្រហមភ្លឺក៏បានលេចឡើងនៅពីមុខរបស់សៀវយៀនចុងគន្ទួយខ្ញាដំរីដំមត់ស្រួយនេះបានចាក់ទម្លុះទៅលើថ្ងាស់របស់សៀវយៀនក្នុងលក្ខណៈដូចជាផ្លេកបេនតូប៉ុន្តែវាក៏មិនបានបញ្ឆាយនៅជាមស្រោះគ្រិតចែងមកដែរហារូបរាងបំផនមែនទេ ការប្រៀបអើគ្លៀបៗនោះបានព្រឺឡើងនៅក្នុងភ្នែករបស់សត្វខ្ញាដំរីនេះមេឃីនៅពេលដែលគាត់បានឃើញទិដ្ឋភាពនេះគាត់បានកលេសទៅមើលជុំវិញហើយក៏បានឃើញរੂរៀងមួយបានលេចចេញជាបន្តម្ដើនៅចំងាយរាប់សម្ភាតរੂរៀងនោះគឺជាសៀវយានអ្ហ៎ចំងាយយូយើងបានមើលស្រាអេខ្លាំងពេកហើយសត្វខ្ញាដំរីនេះមេឃីមានអារម្មណ៍ថាភ័យប៉ះផងដែរនៅពេលដែលគាត់បានឃើញថាសៀវយានអាចផុតពីការវាមហាដោយកន្ទុយខ្ញាដំរីរបស់គាត់យ៉ាងនេះស្រួលទោះជាយ៉ាងណាក៏ដោយមុនពេលដែលគាត់អាចធ្វើសកម្ម សសរកម្លាំងធៀបពូស្វាយប្រផេះក៏បានបាញ់សម្ដៅពីក្រួយខ្នងរបស់គាត់សត្វខ្ញាដំរីនៀមមេឃីបានស្賴នៅពេលដែលគាត់បានដងពីកាវេផាពីក្រួយខ្នងហេហេស្អាតកាវេផាដល់ទូចតែបែបនេះមិនអាចធ្វើអ្វីបានចំពោះស្ដេចស្ដាយដូចជាយើងនោះទេភ្លៀបភ្លាមនោះកន្ទុយខ្ញាដំរីដែលនៅពេលក្រួយខ្នងរបស់គាត់ក៏បានធ្វើការរៀបរៀងជាមួយនឹងសសរកម្លាំងធៀបពូស្វាយប្រផេះដ៏ងាយស្រួលសត្វខ្ញាដំរីនៀមមេឃីបានស្賴យ៉ាងខ្លាំងខណៈពេលដែលភ្នាក់ងាររបស់គាត់បានសម្លឹងទៅកាន់សៀ យើងមិនខ្វល់ថាឯងមកពីណានោះទេចាប់តាំងពីឯងបានមកដល់ទីនេះទៅហើយឯងគឺមិនបាច់ចេញទៅវិញនោះទេបន្តមកគាត់ក៏បានលាតត្រដាងដៃរបស់គាត់ហើយក៏បានមិនលើសំឡេងយ៉ាងខ្លាំងទៅលើមេឃបន្តពីសំឡេងរបស់គាត់បានមិនលើឡើងកន្លែងនេះចាប់ដាក់ញួរព្រៀងព្រ្លៀមរុំពេជ្រនោះសំឡេងរបស់សក់អាសេរឫស្សីជាច្រឹងក៏បានមិនលើឡើងនៅជំវិញនេះសៀវយាននិងគ្រូពេទ្យបភាសទូចបានសម្លឹងទៅមើលទិសដៅដែលសំឡេងនោះត្រូវបានបញ្ចេញហើយពួកគេក៏បានឃើញខ្សែបន្ទាត់ពណ៌ខ្មៅបាន ដែលដូចជារលកនៃសមុទ្រចេញពីជើងពេចរាងកាយរបស់គ្រូពេទ្យប្រសាទទូចក៏បានបង្ហាញខ្លួននៅក្បែរសៀវយានទឹកមុខរបស់នាងមានភាពអាប់អួរនៅពេលដែលនាងបាននិយាយថាប្រងប្រយ័ត្នផងពួកវាទាំងអស់នោះគឺសត្វតាជាសັດអាសេរប្រពឺដែលនៅក្នុងចលងមរណៈនេះខ្សែបន្ទាត់ពួកខ្មៅនេះបានខិតមុខកាន់តែជិតម្ដងម្ដងម្ដងខណៈពេលដែលគ្រូពេទ្យប្រសាទទូចកំពុងតែនិយាយសៀវយានបានកលេះទៅមើលហើយក៏បានឃើញថាវាមិនមែនជាសັດបន្ទាត់ពួកខ្មៅនោះទេ ទួយទើវិញវាគឺជាសម្បត្តិនៃពពួកសាក់អាសេរិពឹរយ៉ាងក្រាស់ក្រែលពពកពឹរដែលបានកក់កុយនៅក្នុងអាកាសបានកត់ចែងពីដង្ហើមរបស់សាក់អាសេរិពឹរទាំងអស់នេះភ្នែករបស់សៀវយៀតបានប្រែទៅជាអពួរខណៈពេលដែលគាត់បានសិក្សាទៅលើទេតិភិបទាំងនេះគាត់ថែមទាំងអាចដឹងនៅសំពីដៅខ្លាំងក្លាដែលសិដៀងគ្នាពីនៅក្នុងចំណោមនៃសាក់អាសេរិពឹរទាំងអស់នោះឆ្ល្វីតែបាត់តែពួកវៀកសោយជាងប្រៀបធៀបជាមួយនឹងសัตว์ខ្ញាត់ដំរីនេះមីខាក៏ដោយក៏ពួកវៀកក៏តែបានចែងទៅដល់កម្រិតទី8ផ្កាយបួនផងដែរ ជាខ្មាំងងើងងឹតបានលេចឡើងនៅលើមុខរបស់សត្វខ្ញាត់ម្រីនេះមេឃីខណៈពេលដែលគាត់បានសើចហាហាយើងគឺស្ដាច់ដែលគ្រប់គ្រងនៅក្នុងតំបន់នេះចាប់តាំងពីឯឯងបានមកដល់កន្លែងនេះតទៅហើយមិនថាការរស់ឬក៏ស្លាប់នោះទេត្រូវបានកំណត់ដោយស្ដាច់ដូចជាយើងនេះផងដែរសៀវយានក្រង់តាញឲ្យញញឹមតិចតិចនៅចំពោះមុខភាពក្អើតកតូងរបស់សត្វខ្ញាត់ម្រីនេះមេឃីគាត់បានផ្ទត់មារាមដែររបស់គាត់ហើយអាយ៉ងបៃសាច់ផែនដៃក៏បានបង្ហាញខ្លួននៅក្បែរនោះគាត់បានអែទៅលើចញ្ចៀនពូសត អាយពលឹងរបស់ធានហូជុនជឺក៏បានរស់រ�តចេញពីនោះបន្តិចម្ដងបន្តិចម្ដងយើងនឹងដោះស្រាយជាមួយនឹងសัตว์អាសេរប្រឹសទាំងអស់នេះហើយទុកសัตว์ខ្ញាំដំរីនៀកមេឃីទៅឲ្យអាយ៉ាងបិសាយផែនដីជាមួយនឹងលោកម្ចាស់យ៉ាវសៀនហូជុនជឺក៏បានឃើញសัตว์ខ្ញាំដំរីនៀកមេឃីជាមួយនឹងអាភិសដំហេមីដែលនៅមិនឆ្ងាយប្រមាណមិនទុយពីគាត់បានបង្ហាញខ្លួនគាត់បានលួនវត្តភ្លាមភ្លាមថាកម្លាំងប្រយុទ្ធរបស់គេម្នាក់នេះទំនិងជាខ្លាំងជាងអ្វីធាតទៅទៀត តើឯងទៅមានរឿងជាមួយនឹងអត្ថភាពបែបនេះបានដោយរបៀបណាទៅហេហេអាលអែតឯនេះពិតជាបានគិតគូរមកលើខ្ញុំចាស់នេះខ្លាំងពេកហើយថែមទាំងបានរុខឃើញអ្នកដែលមានបញ្ហាបែបនេះមកអោយខ្ញុំទៀតសៀវយៀតបានកវិរិយ៍ដាច់របស់គាត់ហើយក៏បានញញឹមនៅពេលដែលគាត់បានឆ្លើយថាខ្ញុំគឺគ្នាជំនឿនោះទេជាមដ៏សំខាន់នៃសាស្ត្រវេទមន្តកម្រិតទី7គឺត្រូវការចាំបាច់ខ្លាំងណាស់ដើម្បីជួយបង្កាត់រាងកាយឲ្យលោកធានហូជុនជឺកងឆ្កោមកមួយរំពេចនៅពេលដែលគាត់បានឮរឿងទាំងនេះគាត់បានកវិរិយ៍កបាសភ្លៀងភ្លៀបដូចមិនដឹងខ្លួនខណៈពេលដែលគាត់បាននិយាយថា เออចឹងមិនដៃនោះទេអាល្អិតឯនេះតាំងតេមានហេតុផលរហូតយ៉ាងណាមិនខ្ញុំតែម្នាក់ឯងមិនដៃដោះស្រាយជាមួយនឹងគាត់បានទេព្រាមដៃរបស់សៀវយានក៏បានចង្អុលទៅកាន់អាយ៉ងបៃសាច់ផែនដីដែលនៅក្បែរគាត់ហើយក៏បានសើចព្រមទាំងនិយាយថាហាហាអាយ៉ងបៃសាច់ផែនដីនឹងប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីជួយលោកខ្ញុំគិតថាវាគួរតែគ្មានបញ្ហាអ្វីមានទេធានហូជុនជឺបានដកដំណឹងហឹមធំនៅពេលដែលគាត់ឃើញអាយ៉ងបៃសាច់ផែនដីកម្លាំងប្រយុទ្ធរបស់អាយ៉ងបៃសាច់ផែនដីបច្ គឺមិនទៀបជាងអេសរាជុងកំរិតទី8នោះទេដោយមានចំនួនរបស់វីអធានហូជុនជឺនិងមានទំនុកចិត្តកាន់តែខ្លាំងនៅពេលដែលប្រជុំមុខជាមួយនឹងសត្វខ្ញាត់ដំរីនេះមេខីនោះស្នាមញញឹមនៅលើមុខរបស់សត្វខ្ញាត់ដំរីនេះមេខីមានភាពអបអរនៅពេលដែលអធានហូជុនជឺនៅយ៉ាងបឹកសាច់ផែនដែរបានបង្ហាញខ្លួនសំឡេងរបស់គាត់ហាក់ដូចជាអបអរនៅពេលដែលគាត់និយាយថាដូច្នេះឯងគឺបានត្រៀមខ្លួនរួចជាសាច់ហើយសៀវយិនញញឹមតិចតាច់ឲ្យគាត់មិនអើពើជាមួយនឹងសត្វខ្ញាត់ដំរីនេះមេ ហើយកាកលែកមើលរបស់គាត់បានសម្លឹងទៅមើលຝូងនៃសាស្ត្រអាសេរភិ៍ជាច្រើនរាប់មិនអស់ដែលបានបញ្ញាបញ្ញាមកកាន់ពួកគេបន្ទាប់មកភ្នែករបស់គាត់ក៏បានកលែកទៅមើលធានហូជុនជឺវិញហើយក៏បាននិយាយថាលោកម្ចាស់យ៉ាវព្យាយាមឯងបានលឿនតាមបានអាចធ្វើទៅបានគ្រូពេទ្យបបអសតូចឲ្យនឹងខ្ញុំនឹងធ្វើការរៀបរៀងជាមួយនឹងសัตว์អាសេរភិ៍ទាំងអស់នោះធានហូជុនជឺបានងក់ក្បាលយល់ជឺនៅពេលដែលគាត់ឆ្លើយថាអើចឹងក៏បានដែរគ្មានបញ្ហានោះទេ ជាមួយនឹងអាចុងបិសាយផែនដីវានឹងមានការលំបាកនោះទេក្នុងការបញ្ចប់កិច្ចម្នាក់នោះភ្នាក់ងាររបស់ស្ថាប័នខ្ញាត់ដំរីនេះមេឃាបានប្រែទៅជាងងឹតនិងប្រែទៅជាអបអួរនៅពេលដែលគាត់បាននិយាយថាតើច๊ะតើលោកមិនខ្លាចខម្មិនដាស់របស់លោកទេឬនៅពេលដែលនិយាយပြឹកធ្លំធំបែបនេះយើងដែលជាស្ដេចនេះគឺជាសមាជិកនៃកោសုံពលខ្ញាត់ដំរីនេះតើលោកហ៊ានបះពួរខ្ញុំដែរឬទេកោសုံពលខ្ញាត់ដំរីនេះមែនទេសៀវយាតបានងក់ក្បាលតិចៗនៅពេលដែលគាត់លើដូចឆ្នេះ កົດគ្រប់បានលឺអំពីក៏សម្ព ूर्ण នៃសាស្ត្រវេទមົນនេះពីមុនមកវាត្រូវបានកេចាត់ទុកថាគឺជាក៏សម្ព ूर्ण ដ៏មានអធិពលលំបំផត់នៅក្នុងពិភពនៃសាស្ត្រវេទមົນជាងនេះទៅទៀតគេឈ្មោះរបស់ពួកគេគឺអស្ចារ្យផងដែរមានពាក្យចចាំម្ដងថាសមាជិកទាំងអស់នៃក៏សម្ព ूर्ण ខ្ញាតំដ្រីនេះមានជួបខ្សែឈាមនិកបុរាណដល់កំរោមួយនៅក្នុងខ្លួនរបស់ពួកគេពាក្យថានិកបុរាណវាគឺសំដៅទៅលើនិកបុរាណដ៏អត់កំបាំងបំផត់កំរោមាននរណាម្នាក់ដែលនៅលើទ្វីបកំ បាននៃអត្ថភាពដែលមាននៅក្នុងរឿងព្រេងនេះទៀតបែបនេះនោះទេនៅក្នុងពិភពស័ត្វវេតមົນស័ត្វវេតមົນណាមួយដែលមានតម្រុយថាជួបតាកទូជាមួយនឹងអ្នកបុរាណអត់កំបាំងទាំងនេះគឺជាសញ្ញាបង្ហាញថាពួកគេគឺមានភ ীপ រងមាំលើកពីនេះទៅទៀតក៏សម្ពាល់គ្នាដំរីអ្នកនេះមានចំនួនច្រើនជាងបើប្រៀបធៀបជាមួយនឹងអ្នកបុរាណអត់កំបាំងដូច្នេះហើយបើទោះបីជាវាមិនអាចប្រៀបធៀបជាមួយនឹងក៏សម្ពួនណាមួយដែលដូចជាក៏សម្ពួនបៃសាមយូរ៉ាមេខីក៏ដែរក៏ពួកគេត្រូវបានចាត់ទុកថាជាក៏សម្ពួនដល់កម្ព សៀវយៀនបានបន្តពឹងតោកថាសត្វຂະຫນາດដំរីនេះមេឃីនេះនឹងក្លាយទៅជាសមាជិកនៃកោសសម្ព័ន្ធຂະຫນາດដំរីនេះនោះទេទោះជាយ៉ាងណាក៏ដោយនៅពេលនេះអ្វីៗវាបានវិវត្តទៅមុខបែបនេះទៅហើយគាត់គឺជាគ្នាជម្រើសផ្សេងក្រៅពីបន្តធ្វើវាទៀតនោះទេភ្នែករបស់សៀវយៀនបានក ැල េទៅមើលធានហូជុនជឺព្រះទេជាបានលេចឡើងនៅលើមុខរបស់គាត់កាន់តែខ្លាំងឡើងៗនៅពេលដែលគាត់បាននិយាយយឺយឺតថាលោកម្ចាស់យ៉ាវសូមចាប់ផ្តើមការវិភាគទៅបន្ទាប់ពីပြាកសម្ដីរបស់សៀវយៀនបានលឺឡើងនោះ បានលើពោប្រាកនៅលើរាងកាយរបស់អយ៉ាងបិសាយផែនដីកាន់តែព្រឺខ្លាំងឡើងខ្លាំងឡើងហើយរាងកាយរបស់វាក៏បានលោតសម្ដៅទៅកាន់សត្វឆ្នាំងម្លិញនេះមេឃានៅលើមេឃទឹកមុខរបស់សត្វឆ្នាំងម្លិញនេះមេឃាភ្លាមៗនោះក៏បានប្រែคล้ายទៅជាអក្រក់នៅពេលដែលគាត់បានឃើញអយ៉ាងបិសាយផែនដីកំពុងតែសម្ដៅទៅគាត់ចេតនាសម្ລັບនៅក្នុងភ្នែករបស់គាត់កាន់តែខ្លាំងឡើងខ្លាំងឡើងហើយគាត់ក៏បានស្賴ដោយគំហឹងថាព្រោះតែអ្នករាល់គ្នាចង់ស្វែងរក secret ស្ក្តីស្លាប់ទៅហើយនោះស្ដាច់ដូចជាយើងនេះនឹងសម្ដែងតាមបំណងរបស់អ្នកទាំងអស់គ្នាច ó រៀងកាយបំផាន់របស់ធានហូជុនជឺបានញួរមុនពេលដែលគាត់បានបាត់ខ្លួនបន្តិចបន្តិចបន្តក្នុងទម្រង់ដ៏ចម្លែកសម្លេងដ៏ច្បាស់មួយដែលពោពេញទៅដល់មធនភាពក្បាលមិនលើលឹងលើមេឃគាត់តែជាសម័យដ៏ទុយមួយសោះបើសិនជាខ្ញុំចាស់នេះមានរੂងាពិតប្រាកដនោះឯងគឺគ្រាន់តែជាសម័យដ៏ទុយមួយក្នុងខ្សែភីរបស់ខ្ញុំប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយខ្ញុំនឹងយកឈាមដ៏សំខាន់នៅក្នុងខ្លួនរបស់ឯងនៅថ្ងៃនេះអូខេអ្នកទាំងអស់គ្នាសាច់រៀលរបស់យើងអេដមីនសូមបញ្ចប់សិននឹងឯងហើយថ្ងៃនេះផងដែរគឺ តែប្រេត admin ប្រងថាធ្វើ3វីកថ្ងៃហ្នឹងណាប៉ុន្តែដោយសារតាភីព្រឹក admin រវល់ធ្វើមហូបធัวអីចឹងទៅវាអស់កម្លាំងអស់កម្លាំងថ្ងៃអញ្ចឹងមានតែធ្វើដល់ល្ងាចហ្នឹងទៅអូខេអរគុណជឿដល់អ្នកទាំងអស់គ្នា